គោរពជំរាបសួរពុកម៉ែបងប្អូនអ្នកតាមដានទស្សនាคลิปវីដេអូសាស័យរបស់ក្រុមហ៊ុន Wise Civil ជាថ្មីម្ដងទៀតពេលនេះសូមស្វាគមន៍មកកាន់វីដេអូសាស័យយើងបន្តទៀតដែលក្នុងថ្ងៃនេះខ្ញុំបាទឌីសេអនុនបានចុះមកដល់ទឹកដីខេត្តកណ្ដាលហើយសូមជម្រាបជូនពុកម៉ែបងប្អូនផងដែរថាក្រុមហ៊ុន Wise Civil Cambodia មានសាខានៅផ្សារទំនើបស្ទឹងមានជ័យជាន់ទី2បាទបើសិនជាពុកម៉ែបងប្អូនចង់អញ្ជើញទៅសាសួរព័ត៌មានដោយផ្ទាល់ដល់ក្រុមហ៊ុននោះសូមអញ្ជើញទៅកាន់ទីតាំងអាសយដ្ឋានទៅដល់ជាន់ទី2នៃផ្សារទំនើបស្ទឹងមានជ័យពុកម៉ែបងប្អូននឹងបានឃើញផ្លាកយីហោក្រុមហ៊ុន Wise Civil Cambodia នៅទីនោះឬក៏បងប្អូនអាចទំនាក់ទំនងជាផលិតផលតាមរយៈភ្នាក់ងារដៃគូរបស់ក្រុមហ៊ុនដែលមានលេខទូរស័ព្ទនៅលើវីដេអូនេះស្រាប់បាទហើយចង់ដឹងថាតើក្រុមហ៊ុននេះបាននាំចូលផលិតផល Formex 3មានប្រសិទ្ធភាពយ៉ាងណាណោះសូមអញ្ជើញជួបជាមួយនឹងសាស្ត្រីស្ដាប់សម្ដីផ្ទាល់របស់គាត់ដូចតទៅបាទតែសូមគ្រប់គ្រាទូអំបាទអត់ទូអំសូមជួយជម្រាបឈ្មោះដល់ទស្សនិកជនដែលកំពុងតាមដានទស្សនានេះខ្ញុំឈ្មោះជីសរនអំជីសរនណាចាបាទបច្ចុប្បន្នប្រមាណដែរអំបច្ចុប្បន្ន68 68ឆ្នាំបាទថ្ងៃនេះជួបសិតតែ6ជាងបាទហើយបច្ចុប្បន្ននេះរស់នៅក្នុងភូមិជ្រៃរយោងឃុំកណ្ដោកខេត្តកណ្ដាលឃុំកណ្ដោកខេត្តកណ្ដាលបាទឃុំកណ្ដោកខេត្តកណ្ដាលចាភូមិជ្រៃរយោងបាទឃុំកណ្ដោកខេត្តកណ្ដាលបាទចាហើយពីមុនអ៊ំមានបញ្ហាសុខភាពអីឬក៏បញ្ហាអីដែរបាទខ្ញុំកាលពីមុនមកខ្ញុំមានទឹកនោមផ្អែមហ្នឹង3ឆ្នាំហើយបញ្ហាជំងឺទឹកនោមផ្អែម3ឆ្នាំហើយបាទហើយបើទឹកណែឬដងបាទខ្ញុំតាំងពីអាយុ25ម្លេះអូតែខ្ញុំមើលជាហើយតែដល់នេះមកធ្លាក់ស្បូននេះមុននឹងលៀបនេះតា15ថ្ងៃឯងដល់មានបញ្ហាធ្លាក់ស្បូនមួយទៀតណាចា3បញ្ហា3បញ្ហាតែខ្ញុំជឿត្រង់លៀបអាស្បូនខ្ញុំធ្លាក់នេះធ្លាក់មែនតើណាអានោះធ្លាក់ទៅធ្វើຕົកទេធ្វើຕົកណាស់បាទបាទឈឺចុកចាប់ពេញអស់ហើយបាទបាទបាទហើយដល់ខ្ញុំកូនថាម្អែងយកមកខ្លងលៀបមើលលៀបទៅរៀងអន់បានមកភាកណាបាទបាទអញ្ចឹងខ្ញុំយកមួយខ្លងទៀតលៀបមិនទាន់អស់ទេពីរខ្លងហ្នឹងបាទបាទវាបាត់ឈឺនៅសល់វាបាត់ប្រហែលជា 90% ឈឺបាទបាទតែបើរួញចូលទៅវិញនោះវាបាន 70% ហើយបាទបាទបាទហ្នឹងហើយអាហ្នឹងចំណែកស្បូនលូនរបស់ខ្ញុំបូនធ្លាក់បាទបាទចាបូនធ្លាក់មែនដូចផ្លែនេះអញ្ចឹងដូចផ្លែខ្វិតអញ្ចឹងឡើងឲ្យលូនស្លិលអូបាទធ្លាក់ចេញមកក្រៅមកឈឺនោះឈឺខ្ញុំដេកតែទឹកភ្នែកតែឯងឯងអូបាទបាទតែឥឡូវបាត់ឈឺហើយបាត់ឈឺហើយណាអ៊ំណាចាបាត់ឈឺនៅតិចដែរដូចថាវា 90% ហ្នឹងណាអាឈឺហ្នឹងតែអាឬដងបាត់នោះវាមកវិញនោះអាហ្នឹងវាលៀបដំបងវាលលោងឡើងប៉ោងឲ្យលោងដូចផ្លែឃ្លាំងអញ្ចឹងដល់លៀបបានយូរទៅវាអស់មកខ្លងទៅវាស្វិតទៅវិញហើយស្វិតទៅវិញហើយចាស្វិតទៅវិញហើយអាហ្នឹងឬដងបាត់ហើយទឹកនោមផ្អែមខ្ញុំអត់ហ៊ានសម្រាប់ទេព្រោះខ្ញុំលៀបថ្នាំពេទ្យប្រចាំការរាល់ថ្ងៃហ្មងអាហ្នឹងប៉ុណ្ណឹងមើលក្រៅពីហ្នឹងទៅហ្នឹងឯងសក្តិមកបញ្ហាដែលស្បូននេះចាស្បូនលូននោះគឺវាដោះស្រាយបានប៉ាក់ផែ 90% ហើយ90% ហើយប្រើប្រាស់រយៈពេលប្រហែលដែរអ៊ំទៅប្រើអស់មកខ្លងជាងហ្នឹងមកខ្លងជាងណាចាមកអស់ពេលប្រហែលទៅហើយ5 10ថ្ងៃ5ទៅ10ថ្ងៃណាចា5ទៅ10ថ្ងៃអាចធូរស្បើយរហូតដល់ទៅ 90% ចាជាមិនធម្មតាមែនគ្រីមហ្វឺមស៊ីនេះបាទសុំបងប្អូនស្បូនខ្ញុំនិយាយពីរឿងស្បូន5 10ថ្ងៃហើយស្បូនរបស់គាត់5ទៅ10ថ្ងៃហើយបញ្ហារឿងដងបាទប្រើផលិតផល Formex 3 1អាចជួយដល់បញ្ហា2 3នៅក្នុងរាងកាយបានបាទហើយ
មកដល់ពេលនេះអ៊ំមានជំនឿជឿជាក់យ៉ាងណាចំពោះផលិតផលក្រុមហ៊ុនយើងខ្ញុំជឿហ្មងជឿហ្មងខ្ញុំជឿហ្មងព្រោះខ្ញុំមិនដែលទេខ្ញុំជឿឈឺនោះឈឺតែបដខ្ញុំលៀបទៅវាបាត់ឈឺបាទបាទហើយក៏វាណែស្វាត់ចូលទៅវិញហើយបើយើងធម្មតាទ្វាមាសយើងមិនចេញមកឲ្យមូលតិលដូចបាទបាទណែនេះហើយខ្វាត់ទុំហើយណាអូចាឡើងលងស្រាលហើយណាបាទហើយធ្លាក់ហ្នឹងហើយហើយធ្លាក់វាធ្លាក់ទៅធ្លាក់ដែរទៅធ្លាក់ជាមុនខ្ញុំលៀបហ្នឹងវាជា10ថ្ងៃទេបាទបាទមិនដល់លៀបទៅវារួញកាញ់ស្វាត់ទៅវិញទៅចាអូបាទបាទបាទខ្ញុំជឿជាក់រឿងថ្នាំហ្នឹងហ៎បាទរឿងស្បូនគឺបកកែហ្មងបើក្រៅវិញខ្ញុំអត់ដឹងទេដឹងស្បូនខ្ញុំហ្មងបកកែហ្មងបាទឥឡូវនេះជឿជាក់បានហើយនៅប្រិយមិត្តទាំងឡាយបាទកំពុងតាមដានទស្សនានេះបាទឥឡូវនេះសម្ដែងពិតរបស់សាក់សីដែលបានប្រើផលិតផល Firmex 3ជាគ្រីមរុក្ខជាតិផ្សំតាមបច្ចេកវិទ្យា Nano ពិតជាមានប្រសិទ្ធភាពខ្ពស់គុណភាពល្អអាចជួយបញ្ហាសុខភាពនិងសម្រាប់ក្នុងពេទ្យជំងឺបានពិតមែនហើយជាចុងក្រោយអមមានអីប្រាំផ្ញើទៅទស្សនិកជនដែលតាមដានទស្សនានេះដែលមានជំងឺបាក់ផែព្រោះជាទូទៅគឺកម្រមានអ្នកជឿណាផលិតផលគ្រាន់តែលាបពីក្រៅតែប៉ុណ្ណោះបាទមិនអញ្ចឹងអមណាគ្រាន់តែលាបយើងលាបតាមជីវិតពោះតែជីវិតយើងចាអាចជួយបញ្ហាបានពិតមែនណោះចាបាទមានអីប្រាំផ្ញើទេខ្ញុំផ្ដាំផ្ញើថាបងប្អូនណាដែលធ្លាក់ស្បូនណាមនុស្សស្ត្រីយើងណាបកកែហាងហ្នឹងណាបើថាធ្លាក់អីទិញថ្នាំនេះទៅអត់ខុសបំណងចិត្តទេព្រោះខ្ញុំលៀបទៅដឹងតែជាហើយបាទតែប៉ុណ្ណឹងអញ្ចឹងអរគុណណាស់ពិតជាគួរឲ្យរំភើបណាស់ដែលអ៊ំប្រើប្រាស់ផលិតផលរបស់យើងបានធូរស្បើយហើយនៅក្នុងឱកាសនេះផងដែរសូមជម្រាបជូនដល់ទស្សនិកជនទាំងអស់ឲ្យបានជ្រាបថាផលិតផល Firmex 3ជាផលិតផលឯករបស់ក្រុមហ៊ុន OIC World Cambodia អាចដោះស្រាយទាំងបញ្ហាសុខភាពនិងសម្រស់ក្នុងពេលតែមួយព្រមគ្នាតែម្ដងបាទហើយគុណភាពពិតជាអស្ចារ្យណាស់ព្រោះយើងមានសាក់សីរាប់សិបនាក់ដែលមិនមែនជាសាក់សីคล้ายๆសាក់សីស៊ីឈ្នួលថតវីដេអូទេបាទគឺជាសាក់សីពិតមានទីតាំងពិតមានឈ្មោះពិតនៅគ្រប់ទីកន្លែងបាទហើយដូច្នេះសូមបងប្អូនផ្ដល់ជំនឿទុកចិត្តទៅលើគ្រីម Firmex 3របស់ក្រុមហ៊ុន OIS River យើងខ្ញុំបាទហើយយើងខ្ញុំទាំងពីរនាក់ក៏សូមអនុញ្ញាតលំអរកាយគ្រប់លាត្រឹមតែប៉ុណ្ណេះបាទសូមជម្រាបលាសូមជៀងសូមជៀងតាមខ្មែរតែរូបគ្រប់មុខក្រេម Firmex 3គឺជាក្រេមម្យ៉ាងដែលផ្សំចេញពីរុក្ខជាតិ13មុខមកពី3ទ្វីបផ្សេងគ្នាដែលផលិតតាមបច្ចេកវិទ្យា Nano Technology ដោយមិនចាំបាច់វះកាត់មិនចាំបាច់ចាក់មិនចាំបាច់លេបគ្រាន់តែលាបតាមជីបចរអាចសម្រួលដល់បញ្ហាជំងឺជាច្រើនមុខដូចជាជំងឺស្លាប់មួយចំហៀងខ្លួនជំងឺដោះដុំគីសជំងឺលើឈាមជំងឺដុំពោះកជំងឺឈឺសន្លាក់គ្រប់ប្រភេទជំងឺរឹសដងបានជំងឺស្ពតឆ្អឹងនិងពុកឆ្អឹងជំងឺអាលែកស៊ីច្រមុះដោះសាច់ច្រមុះជំងឺខ្លាញ់រំបេះដូងជំងឺជាប់សរសៃថ្លាស់សរសៃជំងឺឈាមសស៊ីឈាមក្រហមជំងឺក្រពះពោះវៀនជំងឺទឹកនោមផ្អែមជំងឺធ្លាក់សជំងឺគ្រោះក្នុងតម្រងនោមជំងឺដំបៅឬរបួសជំងឺរលាកថ្លើមគ្រប់ប្រភេទជំងឺរោគសើស្បែកគ្រប់ប្រភេទជំងឺក្រិនថ្លើមនិងទៀកទឹកព្រមទាំងរោគផ្សេងៗជាច្រើនមុខទៀតឡាក់ផលិតផលមានការទទួលស្គាល់ដោយក្រសួងសុខាភិបាលនិងអង្គការអាហារពិភពលោកត្រឹមត្រូវសូមពុកម៉ែបងប្អូនកុំទុកជំងឺឲ្យឈឺធ្ងន់ជាងនេះយើងខ្ញុំមានសេវាកម្មផ្ញើជូនគ្រប់ខេត្តក្រុងដោយមិនគិតថ្លៃទំនាក់ទំនងជាវ0965553555 0699798 017 97 3763
0975 11 77 12 79 0998 87 809 0995 15 1699 សូមអរគុណជាដាច់សូមលោកអ្នកជួយផឹក